ຍາບອດຍົມຕັ້ງອ້ອຄົນຄົນຈ្រើនຈັ່ງບໍ່ແນ່ມັດແນ່ມັດນັ້ນລົກເມໂຄລົກບັດຫືຍິວຈ្រើនຍົມບໍ່ແນ່ບອນຍືງໃຫ້ນະຍິດຈ្រើនນະອາຕະມາເຕະ 20 ឆ្នាំជាងហើយក៏កម្រមានបុណ្យតាមផ្ទះញាតិច្រើនចឹងណាស់ណាហើយមិនដឹងទៅពពួរឡើយបានញាតិច្រើនឡើងឡើងតាណាមហាសេដ្ឋីណាតាមពិតទៅមកពីសណ្ដានិជ្ជិតគ្រួសាររបស់គាត់ល្អបានសម្បូរញាតិធម្មតាចាក់បុរាណលោកច្រើននិយាយថាទឹកតិចត្រីវិកុមមែនទេណាចឹងកលែងណាដែលសុខកលែងណាដែលល្អមនុស្សមនីទាំងមនុស្សទាំងសត្វគេចូលចិត្តណាបាទឥឡូវកុំអើចូលរឿងហ្នឹងយើងណាគ្រប់វត្តមកស្ការក្រនចង់បញ្ជាក់ញាតិញោម ថាឲ្យសង្រួមអេយ៉ាបតឲ្យស្ងាត់តិចពូគ្នាយើងវាច្រើនតែការណាមាត់អ្នកម៉ាត់អ្នកម៉ាត់ទៅដឹងអ្នកណាស្រាប់អ្នកណាទេប្រយ័ត្នចាញ់ពជិវណាអញ្ចឹងម្ដងទៀតសូមអនុមោទនីអ្នកមោទសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោទសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមត្ថរតនតយស្សទូលព្រះបង្គំខ្ញុំបកណ្ណំចាស់សូមលើកកំបងកងអិនជលីគ្រប់នឹងនមស្ការចំពោះព្រះប្រជុំបីនៃបត្រៃរតគឺពុទ្ធរតមួយធម្មរតមួយនិងសង្ឃរតមួយដោយសេចក្តីគិរវៈជ្រះថ្លាដល់គង់ពោះក៏ដល់អាដាមប្រសើរស្មើដោយជីវិតសូមមស្ការក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមចម្រើនពរចំពោះ ញាតិញោមពុទ្ធបរិស័ទសាទុស័ព្ទប្រោះប្រស្រីចាប់ដើមទានប្រធានអ្នកប្រដំបន្ទាល់ដលែកនីវេលាឱកាសល្ងីថ្ងៃនេះគឺស្ថិតនៅក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រស្រីនៃគេហដ្ឋានរបស់លោកអៀគីនិងភរិយាស្ថិតនៅភូមិប្រងើយទី1ឃុំថ្មពូនស្រុកកញ្ជ្រៀចខេត្តព្រៃវែងដោយ ញោមប្រុសអៀគីជាប្រធានបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទរួមជាមួយបុត្រធីតាប្រុសស្រីបុត្រវសាបុត្របង្កើតនិងលោកឪពុកដែលត្រូវជាអាដាមស្វាមីនៃសពដែលលោកបានអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅប្រារព្ធនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យគម្រប់ខួប 3 ឆ្នាំទិសដៅសំខាន់គឺដើម្បីឧទ្ទិសដល់កងការមហាកុសលទាំងអស់នេះជូនទៅដល់បព្វការីជននៃអ្នកម្ដាយតាំងងឹមជាប្រធាន ចាប់ផ្ដើមទានប្រធានអ្នកប្រាំបនមានលោកអៀតៈនភរិយាព្រមទាំងបុត្រនឹងចៅលោកអៀគីនិងស្ថរិយាព្រមទាំងបុត្រនឹងចៅលោកអៀណៃលោកស្រីអៀជូនិងស្វាមីព្រមទាំងបុត្រនឹងចៅលោកអៀកុងនភរិយាព្រមទាំងបុត្រនឹងចៅលោកអៀហាវនភរិយាព្រមទាំងបុត្រនឹងចៅចាប់ផ្ដើមបនគេមានចៅទាំងអស់ហ្នឹងហើយអឺអញ្ចឹងມັນក្មេងទេណាកម្មវិធីបុណ្យប្រព្រឹត្តទៅនៅថ្ងៃច័ន្ទទី12ខែមិថុនាឆ្នាំ2761ហើយ ដំណឹងមិនម៉េចទេឡើងដឹងយំពត់ធ្លាប់តាមគ្រីអស់ទៅណាយើងទៅជាវាយខែសកលមុនខែខ្មែរអូខុសអស់ណាសម្ដេចព្រះសង្ឃរាជជួនណាតណាលោកមិនបានបញ្ជាក់ត្រង់ចំណុចនឹងមែនប៉ុន្តែបើសិនជាលោកនៅបញ្ជនច្បាស់ជាលោកថាដូចថ្មចឹងណាឲ្យយើងឆ្លាញ់របស់យើងនឹងជាងរបស់គេណាឲ្យដាក់ខែខ្មែរយើងខាងដើមមកចាំខែសកលនៅខាងក្រោយហើយមែនអាមកឃើញកលែងប្រជុំសិក្ខាសាលាអីធំធំថ្នាក់ជាតិក៏ដោយពេលខ្លះ ប្រទេសដតីដែលជាសម្ព័ន្ធមិត្តគេមកណាគេមកយើងសោះយើងលើកដំកើងគេវោហួសពេលខ្លះដាក់អសរគេនៅលើយើងនៅពីក្រោមហ្នឹងយើងមកគេប៉ុងចោះតម្រាមយើងទៅគេវិញណាវើទៅណាទៅយើងនោះហើយនេះចឹងដែរញោមមិនថាម្ចាស់បុណ្យទេអានេះមកពីអ្នករោងពុំអ្នករោងពុំយើងគណៈប្រាប់ថ្ងៃខែទេមកពីអ្នករោងពុំគ្នាវងយល់ប៉ុន្តែយើងម្ចាស់បុណ្យថ្ងៃក្រោយញាតិញោមដែលមកស្ដាប់ហ្នឹងពេលទៅវាយណាយើងប្រាប់គ្នាទៅគ្នាវាយតាមហ្នឹងប
trâu nâng thay tì đập bí khai mị thổ nà chẳng mò toàn đấy nhớ mất việc không biết ăn miên bon ba ấy đâu ngay khai đăng tì và còn tha ư dương vầy lực đồng cao bỏ dương ở cục chiêng bỏ kiền tạch mọt dương dương tha sẽ lạnh nà
អរិយធម៌វប្បធម៌ប្រពៃណីអសរសាស្ត្រភាសាប៉ុន្តែបើកូនអ្នកផ្សារចេះផងគ្រាន់តែកើតមកដឹងក្តីចេះនិយាយបៃឡាំបញ្ជូនទៅសាលាបរទេសបាត់អត់តន់ចេះនិយាយខ្មែរស្រួលបួលផងចូលសាលាបរទេសបាត់ណាអត់រៀនទេខ្មែរយើងដល់ធំដឹងក្តីរឹងដៃរឹងជើង6ឆ្នាំហើយបានឲ្យចូលរៀនភាសាខ្មែរណាតំបងបំផុតកូនអ្នកផ្សារបើតែចេះនិយាយតិចតិចបញ្ជូនទៅសាលាបរទេសបាត់ណែហើយមាត់យើងចេះថាស្រឡាញ់ប៉ុស្រឡាញ់អរិយធម៌វប្បធម៌ប្រពៃណីអសរសាស្ត្រភាសាស្រឡាញ់យ៉ាងម៉េចបើយើងអត់ប្រឹងរៀនយើងអត់ប្រឹងរក្សាយើងអត់ប្រឹងប្រើដោយអ្នកខ្លះថាស្រឡាញ់ទំលៀមទម្លាប់បវេណីអរិយធម៌ប្រពៃណីទំលៀមទម្លាប់ប៉ិនហូល9អត់ដែលចេះស្លៀកអឡូវនេះស្លៀកតែកបយមែនទេណានឹងវហូហកបយទៅទៀតពីមុនចូលចិត្តអកបយ2007 2008ណាអឡូវ2017បោះកបយចោលទៀតនៅសល់ត្រឹមត្រង់កលៀងត្រង់កលៀងនោះតាបង្ហើយអាត្មាមានបង្ហើយផងតាម្ចាស់បុណ្យដល់សល់ត្រឹមកលៀងណាហ្នឹងហើយណាវាអស់ទៅទៀតហើយតិចទៀតអស់អាហួសកលៀងហ្នឹងទៀតទៅគាត់ណាណាអាហ្នឹងបាទអាត្មាធ្លាប់និយាយណាបង្រៀនក្មេងក្មេងហើយធ្លាប់ថាអូកូនណាយើងមកសាលាយើងស្លៀកឯកសន្តានជាសិស្សយើងទៅវត្តយើងស្លៀកឯកសន្តានដែលសំជាអ្នកចូលវត្តយើងទៅពិធីអីយើងស្លៀកតាមនឹងទៅមិនមែនហាមគាត់ទៅអូឲ្យតាមកយើងចេញដើរយើងស្លៀកអាសម្ពុតហូលប្រមួនទាំងអស់ទេបើគាត់ថាឲ្យយល់តាមពិធីយើងទៅវត្តយើងគួរស្លៀកអីយើងមកសាលាយើងគួរស្លៀកអីណាប្រពៃណីខ្មែរយើងពីមុនមិនមែនអញ្ចឹងទេស្រាប់គេឆ្លើយវិញថាម៉េចគេថាលោកគ្រូចេះតែថាកណាមើលអង្គរវត្តស្រីស្នំនៅជាប់ប្រាសាទអង្គរវត្តគ្មានអីស្លៀកផងណាតណលតណដោះនៅកណ្ដាលវាលគេថាអញ្ចឹងអូណាចោះយើងសម័យនេះមានអីបាត់ចិត្តប៉ុណ្ណឹងហើយលោកគ្រូចេះថាអាត្មាទៅអឺហើយចោះកូនឯងចង់ធ្វើដូចនៃរូបចម្លាក់ហ្នឹងដែរមនុស្សហ្នឹងអូណាចង់ទៅដូចរូបចម្លាក់ហ្នឹងដែរមិនណាគេថាអង្គរវត្តស្រីស្នំញោមមើលរូបអប្សរាខ្លះវាអត់មានអីស្លៀកផងមែនទេហ្នឹងហើយអឺហើយយើងមនុស្សចង់ធ្វើដូចចម្លាក់ដែរមិនហ្នឹងហើយឥឡូវយើងនិយាយរឿងយើងនេះបនកុសលយើងនេះណាគាត់បង្ហើបតិចថាណាវាមានតម្លៃណាស់ញោមអរិយធម៌វប្បធម៌ប្រពៃណីអ្វីដែលខ្មែរយើងមានគឺគ្មានប្រទេសណាមានដូចយើងទេប៉ុន្តែខ្លួនយើងទេដែលយើងចេះតែបំភ្លេចចេះតែបំបាត់ណាឥឡូវអ្នកម៉ូតូដុបអីជួបគ្នាអីបើមិនតែអ្នកម៉ូតូដុបទេយើងជួបគ្នាកាត់វប្បធម៌បរទេសអស់ហើយបើថានឹកគ្នាបែកគ្នាមួយឆ្នាំអីខែអាដូវជួបគ្នាម្ដងណាឃើញដើរមកតាមផ្លូវលើកតដៃមកខាងលេសហេឡូមែនទេតាអត់មានលើកសបដៃសាពះអីជំរាបសួរដូចកង់ទេអត់ទេបើយើងចាស់នៅលើកដៃសាពះជួបគ្នាជំរាបសួរហើយបើថាសកលចាប់ពីខ្សែចោះមក3ចោះនេះបើជួបគ្នាលើកតដៃមកខាងទៅសហេឡូបើអាហ្នឹងដឹងជាវប្បធម៌អីយើងគិតមើលអត់ហើយបើភ្នោវិញលែងបចុះសរសេរអសខ្មែរហើយមកបារម្ភរឿងនឹងមួយបងតាមវត្តអារាមចៅអធិការនិងអាចារ្យគណៈកម្មការអនុញ្ញាតដីឲ្យគេធ្វើដាក់ម៉ងដាក់ភ្នោប៉ុន្តែអត់ផ្លិចមួយត្រង់ថាសំណូមពរឲ្យគេទៅសេអសយើងដាក់ជាប់នៅភ្នោបងសំណូមពរគេទៅពួកខ្លួនយើងជាខ្មែរមកកប់នៅដីខ្មែរត្រូវតែជាខ្មែរហើយបងមានជនបរទេសឯណាងាយមកកប់នៅខ្មែរទេអញ្ចឹងខ្លួនយើងជាខ្មែរយើងចង់ប្រែភេទទៅជាគេអ្នកខ្លះអត់ចេះអសចិនសោះទៅជួលគេអ្នកចេះចិនមកទៅសេប៉ុណ្ណឹងអានតែមិនទេណាហ្នឹងឲ្យគេថាឯងនោះវាចិនគេដែរណាអាហ្នឹងហើយយើងវាអត់ស្រឡាញ់របស់យើងហើយយើងទៅបន្ទោសអ្នកណាបើហើយអាភ្នោនេះ1000ឆ្នាំក៏អត់បាត់ទៅណាដែរហើយដល់យូរយូរទៅវាឃើញតែបោះគេវាទៅគេហ៎មិនមែនយើងអីអាហ្នឹងចឹងណាជាតកតាសំខាន់ណាដែលញោមចាមកនិយាយឲ្យយើងគួណាប្រាប់តគ្នាទៅហើយលោកខ្សែអាត្មាចៈវជុចៈតាមណាទូរទស្សន៍តាមប្រព័ន្ធអនឡាញអីវាមិនគ្រប់គ្រាន់ពីព្រោះទូរទស្សន៍ផ្សាយបានតែផ្សាយទេម៉ោង4 7ភ្លឺសុំជួលម៉ោងគេអាណាមើលមនុស្សតន់ងើបពេលដេកផងអាម៉ោងល្អល្អគេមិនដាក់ឲ្យទេព្រោះម៉ោងធေါ်យើងនេះមួយខែជួលគេ5-600អាណាគេចាក់ឲ្យគេចាក់តែ spot ស្រាតែមួយដបមក2នាទីរាប់ពាន់នៅនោះណាគេឲ្យម៉ោងយើងវាអញ្ចឹងណាអញ្ចឹងទៅសុំម៉ោងគេផ្សាយគេដាក់ឲ្យចេះដាក់ម៉ោង4 7ភ្លឺរាល់ថ្ងៃដោយ CTN ម៉ោង5អាស៊ីអាគ្នេយ៍ម៉ោង5ជាងបន្តិចហងមាសម៉ោង5ជាងណាពីមុនស៊ីតអិនសាយម៉ោង4ជាងណាចិត្តភ្លឺនឹងឲ្យប៉ុណ្ណេះបានទៅទេកឋិនសម្ដេចកលាហមសរខេងចេះតែនិយាយរឿងហ្នឹងទៅបានទៅសៀមកដល់ម៉ោង5ជាងអូឥឡូវយើងនិយាយរឿងធរយើងនេះណានឹងកម្មវិធីបុណ្យយើងថ្ងៃនេះគឺពិធីបុណ្យគម្រប់ខួប3ឆ្នាំទិសដៅសំខាន់របស់បុត្រធីតាប្រុសស្រីយើងធ្វើបុណ្យថ្ងៃនេះគឺ
Cô đau xong khăn bao dương nà, tại môi cốt bắt này tự đau miền phí. Nà, Paul bởi dối để dương chọn bàn miền phí, bắt này tự đau xong khăn chỉ cô. Chỉ chấm bón, tại môi cốt cứ đầm bay bởi mô, nà ra con ca mà hà của xo tầng ọt ní. Ở tự chút đó nè mà đáy tăng nghiêm, bòm tầng nhiệt tử ca, nông sang xa rồi vọt đầy lô bàn ở lịch trị cảm tử. Môi chấm này tiết đầm bay bàn bón bàn của xo, Paul nâng mà đòi dương chỉ con chào bọc sấy nhạc nâu rồi riêng miền chỉ vật nè. Ai dương nẹ nâu rô ni kò chong bàn bòn bàn kò xol. Nẹ đầy slap tờ hai kò gót chong bàn bòn kò xol. Trâu thầy tì bằng bòn tì bằng kò xol. Nà, phrúc mà nông dương cực nê tèng mà nông tèng xa. Mình ai nẹ nà mùi rô nâu khoác bòn bàn tì nhũm. Bờ khoác bòn mình ai bà có prôm tờ nâng sạc đầy sọc tì. Đại thma thlop tờ bà chạ rươi rươi thả cao ớt mò kò cao ớt đầy xa bòn. Rồi nâu bàn, tăng nâu bàn có đời xa bốn. Miên sẽ cái đây sốc sự phẹm một cô lực nông sống cung cọng cụ xa có đời xa bốn. Rồi nâu đôi khá miên bà cô là cọng nà mà biệt biên dương có đời xa bốn. Khá miên nẹ nà mà hai kê này dây à cọng mùa bà cạch đại dương bà đo tục tục ở dương có đời xa bốn. Nà dương rồi nâu bàn bà cô prôn đôi sẽ cái đây riêng chìm ra ngu phung phung ở đông ở đông bà xa có đời xa bốn. Tại vì mến băng bài tết bốn mà mốc tì. À tay tạ cam trâu rùm xong chỉ mùi nâng quạch cho bọn nó cầm. Bờ này dây thà quay ở quay vừa cao đời xa bọn tay mùi mốc hay quạch cho bọn dương ọt prăng có ọt bàn tay. Vừa trâu rùm xong khỉ. Tay bờ dương prăng tay mà kháng có ọt cả. Ở tìa hoa thà nẹ lạc prăng mên prăng cho ngọt mà dì vật nâng. Bờ rô xì vinh bờ lâm lao bao nền toán đôi chả cả bạp. Phát nâu tờ rôn có sọ chân nàng ọt cục. Thế nhé. Nà prăng tay tay khoác ọc bạn này say cực bọn của sọ. Nà trông trẻ hay nẹ làm sao prăng đấy quạt mòm mòm đấy bắn đấy thu thì nà đại tao vừa chết thật đọc đại tao vừa chết thật đi chìm ra nâng hai bọn của xóa vừa rùm xong chìm mùi nông phải dục bạch cho bọn bắn đập bì nâng trọc bạc đi bạc này ọt ai khoác mùi nà bàn tì nà tèng bọn của xóa nâng cử dương trâu xoay dương trâu sẵn xóm bởi dối bạch cho bọn này cử dương trâu prăng dương trâu khom prăng chi diêm rùn ra ao hà prăng prăng phong rùm xong khí nế chẳng bởi dương đăng thà dương ban sẽ đây sốc có đời xa bốn nà à quay ở quay cứ dương ban mau đời xa bốn chẳng dương trâu prăng sẵn xong bốn thưa bốn ở trà hơn dương mơ nẹ khoa bốn mau ọt sốc sở bài tê đời xa khoa ổ bạc này say mơ bẹt sở ma xam bốt bỏ ông bởi bóng bì phì khốc tiêu ở tọt mên rương trà hơn à bắn ma lực phì khốc tiêu ở tọt mùi nhung phì chà nà phì khốc tiêu ở tọt ngay mùi bò để sát bởi kênh sầm bốt sát bò để sát kê bởi kênh sầm bốt sát ná sầm bốt ca sai dịp hoa đổi thamá mên sầm bốt nhôm nhôm ấy bởi kênh chay vò này dây ở nghe sạp thay chay vò dây sạp bàn bò sầm bốt ca sai dịp hoa kênh bởi bạc sạp bò để sát kê bởi kênh chay vò sát mà bà đạp bò sát ná sạch cả nát ở tôn là mây plư play lo ná bò ọt đài miên nẹ nam miên tì bò để sát kê cao chất đó bàn xâm phút là o nâng máu hay tê và tót nhôm đăng ai một tờ tê và tót này cờ lứa dây đăng là tu ong ấy á ná ồ sau xua tê chương càng xa mây bẹt ồ nâng ai tam dìa dì bẹt xa ma xâm phút tam dìa dì à kẹt xa vẹt để cao chất xe là đau tam bò ong nâng đau mua bò cạch bọc rục chắc đau bòm bay bạc bụ xong nà bòm bay krong bòm bay xong ấy xong gặp hết bòm bay xong ấy tô ấy đăng ấy อันนั้นอะไรอย่างกันมันทอมมาได้สมัยหนึ่งมีตกเคียดไปตกเคียดอารหันต์ตะเคียดสังกับเพจหนึ่งมวยเตียนบ่มใบสองน่ะโลเฮตตกปาดส่งใบตัดเวอร์เปรอะหรือฮัตเปรอะอะไรอย่างบอกกลเปรอะอารหันต์เอาปุ๊บโปลาวนั่นก็น่ะเทเลอันนั้นอะไรอย่างกันได้น่ะอ่ะวิจัยมหาโนรุจังอาเตเตวตอดนี่อ๋อสมัยเปรอะ นั่งไงต่อตัวอ่อนแบบกรอบไว้ได้จองแอ๋เตวตอดในสมัยเปรี้ยจึงกลางไงมันทอมมาดาติจึงกลางนั้นเบอร์เนี่ยนี่ยัยก็เนี่ยกับไพร์เงินยัยถ้าจึงกลางนั้นมาไปจึงไว้กับเก่าว่าถ่วงว่าน่ะนั่นดาวต้องไปวิ่งตัวกี่ตัวไอ้เงินเอาเงินถ่วงแม่มันนุ่งจังว่าสอนได้ชั่วโมงจังว่าเต่าว่าน่ะจังบ้านสะพุดละอ้อนั่งมาเปล่าโยมมาเปล่า น่ะดอกกรองไงแต่บ่งขันดอกกรองเจงไปวัดภาษาหนอมขี้นี่ยัยหรือมั้งงอปะให้จับแปรไปเข้าเตวตอนตะบานจีวอนน่ะละอ้อนุละอ้อหัวคลุนน้ำมังคลุนน้ำมือตะอุ่มซ้ำกรองจีวอนน้ำซ้ำไอ้มือตะอุ่มซ้ำเตวตอนกรองจีวอนน้ำซ้ำตะแปรใส่บดซ้ำตะแปรอันนอนซ้ำตะแปรสมาซ้ำปดซ้ำตะแปรโมกเลียนน้ำเตวตอนนี่มากรองโดยจีกับใบบานน่ะกับใบบานไอ้แปะนั่งอ่ะโดยกับใบบานสบายห้องโยมแปะ นั่งอ่ะอากระบายเป็นเอาดอกพอกให้โดยบานสบายห้องโยมแปะเนี่ยคลาสเกท่าดอกปันนังเตวตอดนุ่งโตจัดคังหนึ่งกีเกท่าจังท่าอ้อยลื้อเนี่ยคลาสท่าลื้อตุ๊กคังหนึ่งกีโตสะจัดเก่าติดว่าน่ะคังหนึ่งกีท่าไอ้เมียนละบักละอ้อปันนัง
ណាទៅជាគេថាឯងវាមិនសមនឹងរបស់នឹងហើយមែនញោមធ្លាប់ឃើញអ្នកខ្លះមានរបស់ល្អប្រើប៉ិនយើងមើលទៅដូចមិនសូវសមមែនទេណាមិនថាគេទេឧទាហរណ៍អ្នកខ្លះមានរបស់ល្អប្រើមើលទៅដូចមិនសមខ្លួនណាអញ្ចឹងទេវតតយកជាពណ៌នឹងយកទៅពាក់បរិស័ទគិរិះគុណភ្លាមក៏ណាដើរចេញពីវត្តគេថាភ្លាមណាអើយចាប់ពីខុទេវតតទៅបានជាពណ៌នឹងមកពីណាគេថាលួចគេទៀតឲ្យសង្ស័យទៅលួចគេក៏មិនដឹងណាយករបស់ល្អហួសខ្លួនយកមកប្រើមើលទៅដូចមិនសមនឹងខ្លួនសោះដូចជាកបីបានស្បែកហងយកមកពាក់ដល់គេថាអញ្ចឹងដំណឹងហ្នឹងដឹងដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធបានសម្ដែងប្រាប់ភិក្ខុដតីតមនីភិក្ខុទាំងឡាយបុគ្គលណាដែលមាននរាគាតិកលេសត្រាំត្រែងជាប់នៅក្នុងសន្តានប្រៀបឧបមាហៈបីដូចជាទឹកអំចត់មានមិនមានសច្ចៈនិងតមៈនៅក្នុងខ្លួនបុគ្គលនោះមិនសមនឹងក្រងសម្ពុទ្ធកាសាយផោះទេមនីលភិក្ខុទាំងឡាយបុគ្គលណាមួយដែលបានប្រព្រឹត្តព្រហ្មចរិយាធម៌លះបងកំចាត់បងខ្ជាក់ចោលនរាគាតិកលេសទាំងពួងដូចជាទឹកថ្លាណាឬក៏ដូចជាទឹកខ្មុំដែលមានឲ្យជារស់ណាលះបងចោលក៏មាននៅតមៈនិងសច្ចៈប្រព្រឹត្តបានល្អហើយណាអត់ធន់បានល្អហើយក៏បុគ្គលនោះសមណាស់នឹងក្រងសម្ពុទ្ធកាសាយផោះនៅវាអបសិទ្ធគ្នាព្រះលោកថាបុគ្គលណាដែលមាននរាគាតិកលេសត្រាំត្រែងនៅក្នុងខន្ធសន្តានបងណាទាំងកិលេសកម្មក្តីវត្ថុកម្មក្តីនិវរណធម៌ទាំងឡាយ5កាមមជ្ឈន្តៈជាបតៈឧទ្ធច្ចៈកុកច្ចៈវិចិកិច្ឆាលោកធម៌ពេញនៅក្នុងខ្លួនទាំងមានលៀបអត់លៀបមានយោអត់យោសកសសើនិនទាបងមាននៅការប្រកាន់មមអត្តាចំពោះទូខ្លួននៅតែមានឆន្ទរិយៈស្រឡាញ់ពេញចិត្តជាប់ជាពៈនឹងរូបសម្លេងក្លិនរសផលថាពៈធម្មវិរមណាកាលបើបុគ្គលនោះមិនទាន់លះចោលនរាគាតិកិលេសណាមានកិលេសត្រាំត្រែងនៅក្នុងខន្ធសន្តានដូច្នេះបុគ្គលនោះមិនសមនឹងគូណាពាក់នៅសម្ពុតកាសាយផោះនេះទេហើយជាពិសេសបុគ្គលដែលមិនមាននៅតមៈនឹងសច្ចៈតមៈហ្នឹងមានន័យថាម៉េចសច្ចៈមានន័យថាម៉េចណាមានន័យថាបុគ្គលដែលមានរឿងអីប៉ះຕົកតាមរយៈអាយតនៈខាងក្នុងក្តីខាងក្រៅក្តីអត់មានតមៈគឺសក្តីអត់ធន់មិនមានសក្តីអត់ទ្រាំមិនមានសក្តីអត់សង្កត់មិនមានសច្ចៈគឺប៉ັດទៀងត្រង់អូហើយសច្ចៈនេះនៅក្នុងបារមី30មានសច្ចៈបារមីសច្ចៈឧបបារមីសច្ចៈបរមត្តបារមីឃើញទេណាបើមិនមានតមៈនឹងសច្ចៈនេះទេបុគ្គលហ្នឹងក៏មិនសមគូក្នុងការក្រងសម្ពុតកាសាយផោះនេះដែរក្រងស្បង់ជីវរដែលជាសាវករបស់តថាគតដែលអ្នកចូលសាងភ្នូបុស្សជាបព្វជិតក្នុងសាសនាក្រងហ្នឹងគឺបុគ្គលហ្នឹងអត់សមក្រងទេព្រះអង្គចង់ថាឲ្យទេវតាថាមិនជាបុគ្គលដែលអត់មានតមៈជាបុគ្គលដែលមិនមានសច្ចៈជាបុគ្គលដែលត្រាំត្រែងនៅកិលេសអាយទេវតតឯណាតអស់កលេសញោមប៉ាន់កាលបួសតបោជ្រះថ្លាងគេដែរញោមទេវតតបានសម្រេចឈានមួយគណៈមួយគណៈចិត្តដែរតាកាលពីតបោមកចូលបួសក្នុងសាសនាព្រះតបោកើតចិត្តជ្រះថ្លារហូតបានសម្រេចឈានអាចហោះហើរបានទៀតទេវតតប៉ាន់ដល់ក្រោយមកអាសក្តិចិណែនឈ្នាននេះណាហ្នឹងវាកើនទៅកលេសហ្នឹងវាកើនទៅអាឈានអស់ហ្នឹងវាបាត់បង់អស់ទៅវិញទេវតតក្នុងកាពីមួយព្រះអង្គបានបញ្ជាក់ថាកាលពីដំបូងឡើយខំប្រឹងប្រព្រឹត្តតមៈធរហ្នឹងប្រព្រឹត្តព្រហ្មចរិយាធរចូលឈានរហូតអាចហោះបានអីបានទៀតទេវតតប៉ុន្តែទីបំផុតទៅត្រូវអស់នៅឈាននឹងវិញណាដោយសារសេចក្តីចំណែនឈ្នាននេះប្រកាន់ប៉ណានឹងរាគាតិកលេសតពួងហើយឧបនិស័យនឹងវាមិនត្រូវបានសម្រេចធរជន់ខ្ពស់ផងក្នុងជាតិនឹងណាហើយចង់បំផុតទៅទេវតតត្រូវអីណាសកុតដោយអីដឹងទេដឹងតែចា3នាក់ទេយាយម៉ានអ្នកហ្នឹងអត់ដឹងទេបងស្ងាត់ឈឹងហើយវត្ថុយាយពេលស្ដាប់អូស្ដាប់វត្ថុអូហើយបើសួរឈ្មោះលោកវិញស្គាល់ឡើងអស់អូស្គាល់ឡើងអស់លោកទេសនាលោកណាក៏ស្គាល់ដែរកុំសួរបងណាអង្គណាក៏ស្គាល់ឆាតសិឆេតក៏ស្គាល់សានសិជាក៏ស្គាល់កកដាក៏ស្គាល់ផិនវុធីក៏ស្គាល់ឯគុណភក្តីក៏ស្គាល់ស្គាល់ឡើងអស់ប៉ិនកុំសួរធមបើចេះហ្នឹងបើកចោលវត្ថុមិនបើកស្ដាប់វត្ថុឯណាយូយូវត្ថុស្ដាប់មនុស្សវិញបាទម៉ោង9មិនទាន់វត្ថុស្ដាប់យើងវិញបាទទល់ភ្លឺមែនទេបើកុំតអស់ថ្មអានោះអត់ឲ្យលុតទេយាយនេះសម្រាប់បាទឲ្យមានលឺឯណាវត្ថុស្ដាប់យើងវិញបាទណាហ្នឹងហើយអញ្ចឹងវាមិនងាយទេតើតល់តែស្ដាប់យកចិត្តទុកដាក់យោនិសោមនសិការៈអង្គនៃការស្ដាប់ផលស្ដាប់ដែលយកចិត្តទុកដាក់ឲ្យមានវិមង្សាសមាសង្កប្បៈត្រេះរិះពិចារណារកហេតុនឹងផលអានឹងបានបញ្ញារបស់យើងចម្រើនកាលណាបញ្ញាចម្រើនសមាទិដ្ឋិកើតមានកាលណាសមាទិដ្ឋិកើតមានកុសលដល់ព្រមកាលណាកុសលដល់ព្រមនេះហើយជាណាហេតុវិបាកឲ្យផលមកវិញជាសុខណាសុខទាំងបច្ចុប្បន្ននិងប្រលោកខាងមុខចឹងប្រឹងណាប្រឹងសន្សំឧបនិស័យមកយើងមកនិយាយរឿងទេវតតនេះបន្តទៀតឲ្យចប់
ដល់តែព្រះលោកសំដែងអញ្ចឹងមនាលភិក្ខុទាំងឡាយបុគ្គលដែលមិនលះបង់នរិយគាតិកលេសពីក្នុងខណ្ឌសន្តានណាត្រាំត្រែងនៅកលេសនឹងពេញក្នុងខណ្ឌសន្តានណានឹងមិនមានសច្ចៈនឹងតមៈនេះបុគ្គលនឹងអត់សំក្រងសម្ពុតការសាយផោះទេតែបើបុគ្គលណាមួយណាបានលះនរិយគាតិកលេសទាំងពួងចូលមកប្រព្រឹត្តព្រហ្មចរិយធម៌ណាប្រព្រឹត្តនឹងព្រហ្មចរិយធម៌មានសច្ចៈនឹងតមៈបុគ្គលនឹងសំណាស់នឹងគួរក្រងសម្ពុតការសាយផោះហើយព្រះអង្គលើកតទៅទៀតតមនាលភិក្ខុទាំងឡាយភិក្ខុទេវទត្តនេះមិនមែនណាក្រងស្បង់ចីវរមិនសមតែជាតិនឹងទេជាតិមួយនោះកាលពេលតថាគតយងយកកំណើតកើតជាស្ដេចដំរីបងមកនិយាយរឿងហ្នឹងចាំបានខ្លះនៅកាលជាតិមួយតថាគតកើតជាស្ដេចដំរីកាលពីព្រះអង្គនៅជាពពោធិសត្វណាញោមតថាគតកើតជាស្ដេចដំរីមនាលភិក្ខុទាំងឡាយកាលនោះតថាគតជាមេវងនៃដំរីបងហើយទេវទត្តនេះកើតជានាយព្រានដើម្បីរវិធីសាស្ត្រចាប់កូនវងគឺដំរីកូនចៅរបស់តថាគតនេះបានទេវទត្តនេះទៅលួចស្បង់របស់ព្រះអរិយអក្សសាវកបងយកមកក្រងនៅជាប់ខ្លួនធ្វើដូចជាព្រះធ្វើដូចជាអក្សសាវកធ្វើដូចអ្នកបួសហើយដំរីនេះគ្នាឃើញណាក្រងស្បង់ជីវរក្ហមក្ហមវាស្មានដល់លោកវាស្រឡាញ់វាចូលចិត្តវាស្និទ្ធស្នាលវាដើរជាមួយបងពួកដឹងតលោកវាអត់ដែរចេះធ្វើអីទេបងឲ្យតលោកមែនតែនឹងអត់ចេះធ្វើអីបាទនេះមែនលោកមែនតែទេណាបងដូចថ្មបច្ចៈមិញក្បៃវាបានស្បែកហងយកមកពាក់ហើយអាដំរីនេះគ្នាវាមានធម្មសញ្ញាអីដឹងពិចារណាអីឃើញតក្ហមក្ហមវាស្មានដល់លោកដូចយាយរាល់ថ្ងៃអញ្ចឹងអត់ខុសគ្នាទេប៉ិនមិនមែនប្រៀបឧបមាញោមទៅដំរីទេចង់និយាយថាយើងរាល់ថ្ងៃនឹងអត់ខុសគ្នាទេឲ្យតឃើញបកគលកណាមួយគេក្រងស្បង់ជីវរគេរំកលាច់ឆាច់ផឹកស្រាអោបស្រីយាយជាលោកមកប្រទេសតវល់អាកាច់យកអញលែងចង់ធ្វើបន់អាលោកណាក៏ដោយលោកណាគ្នាអត់ដឹងអីផងបងហ្នឹងហើយអានោះវាយកខោយលោកយកស្បង់លោកយកមកពាក់សោះដូចទេវតាអត់ហ្នឹងចឹងអូហើយយើងអត់មានការពិចារណាជេរលោករាប់ម៉ឺនអង្គពេញមកប្រទេសអូអាគ្នាអត់ដឹងអីនោះហើយអាគ្នាអ្នកល្អល្អអើយយើងមើលទៅដូនៅទៅអីទៀតឯងខំបួស20ឆ្នាំ30ឆ្នាំអ្នកខ្លះ40ឆ្នាំស្លឹកសឹកយកប្រពន្ធអស់ទៅយើងនៅរើស្អីណាហ្នឹងចឹងណាហ្នឹងហើយចឹងយើងធ្វើម៉េចយើងមានការពិចារណាបើលោកត្រឹមត្រូវអត់ទៅធ្វើចឹងកើតទេយាយយើងពិចារណាតែប៉ុណ្្នឹងបានមិនបាច់ចារណាយច្រើនឧបមាដូចកូនយើងដែលល្អណានៅជាមួយយើងតាំងពីតូចកូនពៅហ្នឹងអត់ដែរចេះផឹកស្រាអត់ដែរចេះជក់បារីអត់ដែរចេះរាំស្រាប់ដល់ថ្ងៃហ្នឹងមានកម្មវិធីគេប្រាប់បង្ខំអាពៅឲ្យរាំតិចវិញរាំអត់សមដៃជើងវាចង្អេងចង្អាងវាអត់ចេះរាំអត់កើតមែនទេយ៉ាងណាមនុស្សដែលធ្លាប់បួសតាំងពីក្មេងមកល្អល្អគ្នាវាមិនដែរទៅផឹកស្រាទៅអោបស្រីណាទៅដើរប្រព្រឹត្តអបាយមុខឲ្យឲ្យគ្នាទៅប្រព្រឹត្តគ្នាធ្វើអត់កើតមែនទេដូចតកូនយើងវាអត់ធ្លាប់ដើររាំដើរច្រៀងដើរផឹកដើរស៊ីយ៉ាងវាធ្វើអត់កើតទេលោកឆក់ផ្លន់អីក៏វាធ្វើអត់កើតដែរមានតែមនុស្សវាអាក្រក់ស្រាប់ហើយវាទៅធ្វើចឹងកើតមែនទេអញ្ចឹងយើងអត់ប្រវាក់ចានណាយើងគ្រាន់តែគិតបន្តិចនៅក្បែរខ្លួនយើងហ្នឹងប៉ុន្តែភាកច្រើនវាអត់បានគិតគ្រាន់តែលឺសូរគេថាគ្រាន់តែឃើញទៅវ៉ាប់ប៉ហ្នឹងហើយនិយាយតគ្នាពេញមកប្រទេសមែនទេអាហ្នឹងហើយដែលតម្លៃពុទ្ធសាសនាយើងមិនចេះតែធ្លាក់ចុះណាអញ្ចឹងបានមកចេះប្រាប់ញាតិញោមថាព្យាយាមក្នុងការស្ដាប់កណ្ណាស្ដាប់រឿយៗទៅបញ្ញាយើងកើតប៉ុន្តែស្ដាប់នឹងដោយការពិចារណាអញ្ចឹងលោកត្រឹមត្រូវធ្វើអញ្ចឹងមិនកើតទេប៉ុន្តែនេះមកពីគេយកសម្ពុតការសាយផោះរបស់ព្រះអក្សសាវកយកមកពាក់ទេវតតណាដល់ពាក់ក្ហមទៅដំរីឃើញវាស្រឡាញ់ទេវតតទៅអែលក្បាលចាំចំណាំមើលឲ្យទៅដំរីណានៅក្រោយគេទេវតតទៅទាំងអែលក្បាលហើយដំរីនឹងដើរតាមពីពោះឃើញណាលោកវាស្មានណាលោកអញ្ចឹងវាដើរតាមហើយតាមទេវតាទៅដល់ទៅដល់កដាលព្រៃអានោះតកកបសម្លាប់មកបានមួយណាយកសាច់ទៅលក់យកទៅប្រើចិញ្ចឹមជីវិតស្អែកឡើងទៅអញ្ចឹងទៀតដំរីនឹងដើរតាមមួយទៀតដាច់ពីវងទៅទៀតហើយប្រពោទិស័តនេះដែលកើតជាស្ដាច់ដំរីចេះឆ្ងល់ជីចុះកូនចៅឯងយូរទៅបាត់មួយយូរទៅបាត់មួយចិត្តទៅបាត់ទៅវាទៅឯណាវាបាត់ដោយអត់ឃើញត្រឡប់មកវិញណាបែកពីវងបងហើយយឺមកពីការគ្រប់គ្រងរបស់យើងមិនល្អបានជាដំរីកូនវងនឹងវាចេះតែបែកពីវងយូរទៅចោះអស់ច្រើនទៅកើតចាប់ដើមគិតពិចារណាថ្ងៃហ្នឹងអញដូចអត់ចង់ដើរមុខគេណាចង់រមូលហេតុមើលបើតើមូលហេតុអីណាអញ្ចឹងដើរមកក្រោយគេបងដើរមកក្រោយគេដឹងថាអូអញ្ចឹងសោះតាមពិតបកគលនេះបងខ្លែងខ្លួនឯងទៅជាសង្ឃទៅជាសាវករបស់ព្រះសម្មាសម្ពុទ្ធដើម្បីចាំចាប់កូនវងអញអញ្ចឹងសោះដឹងហើយបងថ្ងៃហ្នឹងអត់ទៅមុខគេទេដើរលេងនៅក្រោយគេឲ្យកូនចៅទៅអស់ដើម្បីរកវិធីសាស្ត្រចាប់បកគលនឹងចាប់ទេវតាហ៎ដល់គេទៅអស់កូនចៅទៅអស់ចាប់ទេវតាបានបងរៀបនឹងជន់សម្លាប់ទេវតាចោលញោមបងប៉ុន្តែតមៈគឺសក្តិអត់ទ្រាំខន្តីសច្ចៈនេះបងណាព្រះអង្គកើតខន្តីពេលនឹងមកសាទៀតអាជាតិមួយនោះជាតិជាវេសន្តរនោះ
ta chu chuộc do cái ly chỉ ly cứ sna tao vay đom nâng một nâng ro tiền sna bánh bánh ta chu chuộc chào về nâng tiền vận tài khăn tay ắt thôn bàn về nâng tiền nè nâng bàn bà ông miền thọ khăn tay ba là mấy tầng sam sấp bà ông thưa bàn vận này dương cột khné vầm nghe trạc đằng nâng đời xa ba là mấy sam sấp nâng đội ắt toàn miền khơi nhiệt nhôm thờ bàn mùi tê bàn là tiền là ba là mấy mùi tê tiền là ba là mấy nâng bàn ta khang đau ông kê tiền mẹ nế tiền là ốp bà là mấy nâng tiền là ba là mặt ba là mấy mà toàn khơi nhẹ thờ bàn tiền sắm mấy nế cứ toàn miền nhẹ thờ bàn tê bà tiền là ba là mấy khơi thờ bàn là xây tất tiền là ba là mấy nhôm ai lẹ và thọc cầu khuôn để nấu chọt chụp bẹn khuôn này tiêu ho đôi cò vào đôi xe co đôi khao đôi ao đôi bay tận nôm chấm này để dây rôm là bóc cầu khuôn dương dương ai ao tàu chỉ tiền bàn mẹ nế bàn bàn thằng on tiết nè nè ấy ai tiên là ốp papa là mày cái sông đáy ao đáy sông chướng ao chướng sông sạc cái chị ao sạc cái chị toàn nế bàn miền nè nà thờ bàn nế vợ on nè đó là tiên là para mắt para máy sông chỉ vật ao chỉ vật tiền chẳng phải sao mà sam put bọn khăn tay bàn khăn tay bà mày pe năng tiệt đấy bọn à pe là chia chia đầm ray chia bà po để sát năng bàn khăn ta bà khăn tay bà mày mà đòn ngà nơ pe để kê do con tao nó riệp năng tiên sna cho một bánh bọn nà ta chu chu nó bọn ắt thôn bàn pe năng tiệt khăn tay bà mày cài pe năng tiệt bọn thờ bàn cướp bà mày từ sam sập tiền là bà mày này có mẹ bánh nhau để dạ thật than meta pe kha là hốt tôi là kia năng nà tiền sam sập năng bọn thờ bàn bọn bấm bình bàn chẳng ban chỉ trạc đằng thó trong này thà ban bằng pinh là ba đồng mấy sàn sập năng pinh hời mà ha bò để chạ pram chạ để ya bay bỏ tiền nẹ bò để chạ ăn kẹ bò để chạ tiền rẹ bò để chạ chỉ phải tạ bò để chạ quật tạ bò để chạ chỉ đờ nè nằng chạ để ya bay lô cặp để chạ để ya nhiệt tạ để chạ để ya chỉ đờ bỏ hời do ạt thang kia cả mẹ tiang bằng bay rửa đây giờ mẹ kia tiang bằng bay ạt thang bằng bay mẹ kia mẹ cô plau nè tiang bằng bay nắng plau đập vào sao tiang bằng bay bỏ đầy dương tàu đào tàu can tia rồi lót tóc pol cứ bẹn đập pin miền tập plau bằng bay nắng tê ở miền plau na tê đào tận ở biên miền plau vùng bay nâng tê là dễ toàn nè nà plau ai kha vùng bay nâng nà lâu ở đăng sâu chỉ môi lộ mờ nè nà che của mà nè plau tận ở biên sama tật thệ sama sang kẹp bao sama vi cha sama cam mon tao sama a chi vô sama vi diêm mô sama sate sama sama thị bà dễ cái bài camera này mà mình nè cột nà nâng ai hay nhôm nhôm nó coi ở linh nà quật chơi sâu để ngay pí chẳng plau vùng bay nâng là chiếc lâu để dương tao nập biên ọt miên lâu na tao kéo bị phòng bay nâng tì hãy tài dương ọt dỗ dương đau khó nè đau khó hòa mấy có khơi chạy xa đây nhá sọc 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 bè xa trả bạp bè xa trả của màn cho nằm muốn mê nế nè có xuống thòm mà ca tâm mà chọc tao chặt chay bà nà bìa lùi ở hết bàn chọc tục bà grab không ai dương chặt nè ca bì tập bông tập bông tích tích nâng ở nhà thô đang đây nè nâng bò mình ti thòm mà ca nâng bạc đầy ôi nè kì ôi lùi ôi cạn tích tui tóc bà tục anh là hốt đò lăng trả chì bè xa bàn dương bà ơn bình mà bà ti hết bàn dương tục bà grab bà nâng bà chở này chăng tao là sạch nó bùa xoay ở lùi mên tên bàn tập bè chênh anh nâu là mòm à tế đôi dây tao ngay chẳng đây à con chư là mòm mòm ọt vô tập bè đấy sọc chất tên cái bà chú cho mà đọt thuốc xanh bom xanh đầu bồi chư mà anh té nó bàn vô tao ai bè nè nâng chẳng nè nâng chẳng ná chẳng công chăm đòi chư thương ngôn là mòm mòm châu bè là hai tao hay đôi dây cục kia dương rồi ngay bông là chư á chư cục tật kia nâng chư ai khác đăng ấy đăng luôn dương bông chư ấy vậy chư cái ba cho con vạp láo dương nó khởi đã chư cái lột chọn xuống đấy mình xua chư cái thế bởi chư cái ọt bà ba tới chư cái ba cho con pet dương đầu này miến đầu nông bình miến đầu khai miến chư cho các pet nông bình miến pet nó khai miến bắn tay chư đại tham ai chọn này dây nó chư cục kia nó cứ chùm ngư plau chặt dương á nè rồi ngay nó còn là chư ấy đằng chư ấy á chùm ngư đại dương chư cục kia miến bay thông một phát nhôm chằm nè chư ti mũi lột tại chư lột pet chư tì pi cứ chừng ngư tô sạ ai chư tì bay cứ mồ hạ lô phẹt tô sạ mồ hạ bay nó chư cốt đặc nia gọi là tì dây chở này mẹ đấy chăng bà chư cai chọc cho cái chư có ba vần một tiệt tật bờ mặt bẹ đồn tiêu tật cặp bẹ ai làm bờ mặt bẹ đồn riêu cặp bẹ ai cột sọc bẹ giang này dương miền nam nơi bẹ này sạp kì ro khơi nhai ọt bà ba ấy nâu là dương tàu bẹ đấy ta bắt đầu bà chư chừng ngư bay nó ọt lê bà nam bà năng chia tì toàn ta ngay ở tổ tham mà lâu này chia tê bà đang là chư bay đang hái sway như đồ thò đang bay rồng ngóp bà bà này thò nắng về miền mộc tiệt mà lọt tê ha sài ạt nông mình chồng bị chẹt tiệt đấy còn bằng hào tê cho hỏi vậy đằng bị tham chia ba chừng ngư bay mình đằng bà phải ta chừng ngư hái ở phải tham cái lâu về lo mẹ nè nà lâu phải tham tê cho nà lâu chư tô sắc tì môi tô sắc chặt về cỡ
ាលបើឈឺតោសាក់ចិត្តនេះយើងដឹងដឹងតែអញឈឺតោសាក់ហើយនេះគុណហើយកណាពងក្រៅកាហាយមមណាស់ក្រៅកាហាយយាយក្បែរផ្ទះណាស់ក្រៅកាហាយអូតែចេញមកឃើញមុខយាយនឹងធំបានទេគុណធំបានទេបោកចានបោកច្រែងចោកតិចឡោហ្នឹងអាពងក្រៅហើយឧទាហរណ៍ណាដឹងតែខ្លួនឯងពងតែឈឺតោសាក់អញ្ចឹងយកថ្នាំអីទៅព្យាបាលអាតោសាក់ហ្នឹងអោវិជាថ្នាំព្រះសំដែងតែមាន2គ្រាប់គត់ណាខ្ញុំលេប2គ្រាប់ហ្នឹងជាបងឆ្នាំក្របទី1ខន្តីក្របទី2សោរញ្ញៈខន្តីសោរញ្ញៈលេប2គ្រាប់ហ្នឹងបងប៉ិនតែលេបឆ្នាំត្រូវមានទឹកលេបជាមួយបើអត់ទឹកទេអួលអូឥឡូវទឹកព្រះក៏មានទឹកលេបជាមួយដែរឆ្នាំមិញ2គ្រាប់ឥឡូវទឹកលេបប្រមាណកែវទឹកលេប3កែវណាហ្នឹងហើយលេបជាមួយឆ្នាំ2គ្រាប់មិញណាចាំឆ្នាំក្របទី1ខន្តីក្របទី2សោរញ្ញៈរីឯទឹកដែលលេបជាមួយឆ្នាំ2គ្រាប់ហ្នឹង3កែវបងទឹកកែវទី1គឺទឹកមេត្តាទឹកកែវទី2គឺទឹកករណាទឹកកែវទី3គឺសន្តោស័ក3កែវហ្នឹងញោមលេបបងលេបអាឆ្នាំ2គ្រាប់មិញហ្នឹងឲ្យដាក់ទឹក3កែវហ្នឹងជាដាច់ផឹកញោមបងប៉ិនមិនមែនគ្រាន់តែបន្តិចទេណាមែនគ្រាន់តែបន្តិចឲ្យតែខាងឲ្យដាក់តោស័កចិត្តហ្នឹងកោតមើលតែខឹងឲ្យគ្រាន់តែមាត់ហ្នឹងតែខន្តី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 ប៉ិនអត់មានវិមង្សាសមាសង្កែបអត់បានលេបអត់បានអនុវត្តដោយថ្មបច្ចៈអត់មានការត្រេះរះពិចារណាគ្រាន់តែបន្តិចខន្តីខន្តីខន្តីបែកទូទុកតិចបែកអត់ដែរអូណាអាហ្នឹងបើតោះលើយើងអនុវត្តឲ្យយល់ពីអធរនាំមកកើតខន្តីហ្នឹងផងចុះលោភៈវិញណាបើកាលណាមានលោភៈហើយណាតើយើងយកឆ្នាំអីទៅលេបបងណាឆ្នាំ2គ្រាប់លោភៈនេះបងប៉ាន់មិនបាច់លេបជាមួយទឹកឯអាទិអាលោភៈនេះណាតើឆ្នាំហ្នឹងទៅបានព្រោះឆ្នាំហ្នឹងវាមិនសូវខ្លាំងអីប្រហែលទេបងបើលោភៈអាចង់បានរបស់គេមិនចេះឆ្អែតមិនចេះច្អន់អាលួចឆក់ប្លន់កឹបកេងប្រវាញ់ចណែនឈ្នាននេះគេមកអាដីខ្លួនឯងស្រាប់សឹងអាផ្លិចកលែងទៅយករបស់យាយនោះមកអំពោកទៀតទីហោណាលោភៈហ្នឹងវាលេបហិរិអោតបសតិសម្បជាញ្ញៈ4គ្រាប់ជាប់គ្នាហ្នឹងបងហិរិអោតបសតិសម្បជាញ្ញៈខ្មាស់បាបក្រែងបាបរលឹកដឹងខ្លួនយើងចេញមើលតាអាកាយយើងនេះហ្មងនឹងលួចគេសតិរលឹកផ្លែតអូអញលួចគេអញមានពីអញយករបស់គេគេស្រាយសំណោះគេក្តៅកាហាយនឹងអញយ៉ាងណាហើយចុះបើអបសិនជាគេមកយករបស់អញវិញតើអញនឹងវាស្រាយសំណោះអញក្តៅកាហាយនឹងអ្នកនឹងប៉ុណ្ណាសតិរលឹកផ្លែតសំបញ្ញាញាក់ដឹងខ្លួនផ្លែតតើអញបានមកដោយសារបនចឹងអញទៅវិញដល់ដោយសារបនអញមិនគួរណាសាងបាបទេបងអញត្រូវសន្សំបុណ្យជាបន្តទៀតអញគួរខ្មាស់បាបអញគួរក្រែងបាបឃើញទេអញ្ចឹងអត់យករបស់គេកើតទេអត់លោភលន់របស់គេកើតទេបងណាអញ្ចឹង4គ្រាប់ហ្នឹងសតិសម្បជាញ្ញៈហិរិអោតបៈបងលោភៈហ្នឹងលេ4គ្រាប់ណាយីអូចោះដល់តមោហៈវង្វេងបងយកឆ្នាំអីយកទៅលេបញ្ញាសមាទិដ្ឋិ2គ្រាប់ហ្នឹងបងអាចុងក្រោយនេះបាន2គ្រាប់ណាខាងដើម2គ្រាប់ដូចគ្នាប៉ន្តែទឹក3កែវណាកដាលេ4គ្រាប់ខាងចុងលេ2គ្រាប់ប៉ណ្ណឹងណាចាំណាញោមចាំហ៎អឺអត់ចាំម្លិញអូអាឡូវរីធើនសាដើមតិចចុះអូរំលឹកសាដើមឈើជំងឺទី1ជំងឺតោសៈលេឆ្នាំអីយាយប្រហែលគ្រាប់លេឆ្នាំប្រហែលគ្រាប់2គ្រាប់ឆ្នាំអីខន្តីណាសោរញ្ញៈមួយទៀតមែនទេខន្តីសោរញ្ញៈហើយលេបជាមួយទឹក3កែវទឹកអីខ្លះកែវទី1ទឹកអីកែវទី1កែវទឹកមេត្តាបកែវទី2ទឹកករណាកែវទី3សន្តោស័កមានន័យថាយើងលេបជាមួយទឹកគឺសេចក្តីអាណិតសន្តោសសង្គ្រោះគេទៅយើងលើកដៃវាយគេអត់កើតមាត់យើងជីគេអត់កើតខឹងក្រោតគេចងគំនុំអភិជាជាបាបតៈលើគេអត់កើតទេកាលណាមានទឹក3កែវនឹងចងបសម្រាប់លេបឲ្យវិទ្យាអាផ្លូវចិត្តពងអាក្តៅនេះវិញដូចយើងក្តៅកាយយើងទៅងូតទឹកវិទ្យាមែនទេយើងក្តៅកាយយើងទៅចូលម៉ាស៊ីនវិទ្យាវិទ្យាយើងក្តៅកាយយើងមកច្រកក្រោមមកលុបវិទ្យាយ៉ាងណាបើអាចិតខាងក្នុងនេះអត់មានទៅងូតទឹកវិទ្យាទេតោះយកអាទឹក3កែវនឹងទៅផឹកបានវិទ្យាតើណាណាដូចក្តៅក្នុងខ្លួននឹងបន្តតែយើងដាក់ទឹកដូងលាយជាមួយនឹងអាប្រមាត់ដីទៅបុកចូលគ្នាទៅឬមួយក៏ត្រូវពេចអីទៅដាក់ទៅវាតិចឯងមែនទេយាយហ្នឹងហើយតើលេបចូលក្នុងពោះបានតិចអាខឹងចេញពីក្នុងហ៎បងអត់មានងូតទឹកខាងក្រៅនឹងតិចទេតើណាយាយហ្នឹងហើយហើយក្តៅអាក្នុងនេះមិនធម្មតាទេណាយាយណាអាក្តៅខាងក្រៅនេះល្មមៗនេះដូចអាត្មាពងបាក់ញើសនេះល្មមៗទេណាវាស្រួលទេប៉ាន់បើក្តៅចេញពីក្នុងអត់មានមកអង្គុយចឹងបានទេអត់មានមកញឹមដាក់តាដាក់យាយកើតទេមែនទេញោមបងតែក្តៅចេញពីក្នុងហើយលាបម្សៅលាបមិនលាបម្សៅលាបក្រែមអូមកញាប់ពេកទៅជាប់មាត់អស់ដល់
បើកដៅចេញពីក្នុងអត់មានលៀបម្សៅលៀបក្រែមអីស្អាតមកញឹមអីសមសមដាក់គ្នាចឹងទេបើសិនតែកដៅចេញពីក្នុងមុខមុខអត់ហ៊ានមើលទេញោមអូណាមែនអីយាយអូហើយលៀបលៀបលៀបម្សៅអស់3ខ្លងក៏ញឹមមកអត់ស្អាតដែរអូណាអាក្រក់ជាងយាក់ដែលគេលេងនៅលើតួលខោននោះទៀតអូអាយាក់នៅលើឆាអាត្មាថាមិនដល់មនុស្សកដៅកាហាយនេះទេអូអាកដៅចេញពីក្នុងខ្លួននេះទេអាយាក់នៅលើឆានោះអាក្រក់មែនប៉ុន្តែអាក្រក់តែមុខឯងចាំគូប៉ាន់ប៉ាន់កដៃនេះជាកូនដល់ចកានេះជាកូនប៉ាន់ចកូនប៉ាន់ដឹងក៏ដោយអាយាក់នោះវាចេញតែយាក់អមកយើងសើចវិញទេមែនទេហ្នឹងហើយប៉ាន់អាយាក់នៅផ្ទះនេះអត់ចកូនមែនប៉ាន់តែចេញមកតើងខ្ទេចពីងទឹកប៉ោតើងក៏ប៉ាត់តិចចានស្រាក់អូហ្នឹងហើយតើងខៀវភ្នែកអស់ប្រពន្ធកូនមែនធម្មតាណាអាយាក់អត់ចកូននេះហ្នឹងអញ្ចឹងមកយើងរៀនអប់រំចិត្តយើងនេះកុំខ្លាចអាយាក់លើឆាកខ្លាចអាយាក់ក្រោមឆាកណាប៉ោណាអញ្ចឹងខំប្រឹងហាត់ពុតលុតដំអប់រំចិត្តយើងដើម្បីសេចក្តីសុខណាដើម្បីសក្តិចម្រើនហើយសក់ទាំងបច្ចុប្បន្នចម្រើនទាំងកុសលទៅអនាគតជាតិទៅមុខទៀតអញ្ចឹងបើឈើជំងឺតោសៈទី1លេខឆ្នាំ2ក្រត់ផឹកទឹក3កែវណាក្រត់ទី1ខន្តីក្រត់ទី2សោរញ្ចៈទឹកទី1មេតាទឹកទី2ករណាទឹកទី3សន្តោសៈដល់ឲ្យឈើជំងឺទី2លោភៈយើងលេខឆ្នាំ4ក្រត់ហិរិអោតបៈហ្នឹងហើយហិរិអោតបៈសតិសម្បជញ្ញៈ4ក្រត់ហ្នឹងដល់ឲ្យឈើជំងឺទី3មោហៈវង្វេងបញ្ញាសមាទិដ្ឋិបងមានបញ្ញាកំណត់ដឹងបងយល់ត្រូវណាស្គាល់ហេតុនិងផលបកគលតកាណាមានណាបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវដឹងហេតុដឹងផលហ៎បងហើយតមោហៈអវិជ្ជាបាំងមុខហើយអត់ដឹងខុសដឹងត្រូវទេណាអត់ស្គាល់ម៉ែស្គាល់ឪទាំងអញ្ចឹងណាឥឡូវយើងនិយាយរឿងកោធយើងខាងដើមនេះដែលមកបញ្ជាក់ខាងដើមថាកោធយើងថាយើងកើតមកដោយសារបុណ្យរស់នៅក៏ដោយសារបុណ្យបើបានសេចក្តីសុខចម្រើនក៏ដោយសារបុណ្យដូច្នេះយើងខំប្រឹងស្វែងរកសេចក្តីល្អស្វែងរកបុណ្យរកកុសលដើម្បីជាឧបនិស្ស័យក្រែងលោវាបានមកមនុស្សដែរប៉ុន្តែពូជមនុស្សបានត្រឹមតែពូជមនុស្សហើយយើងគ្មានឧបនិស្ស័យក្នុងការរស់នៅបានសេចក្តីសុខមានរបស់ប្រើមិនកើតដូចជាទេវតាដែលថ្មលើកអំបញ្ញមិញនេះបើមានសពុតល្អយកមកប្រើមិនសមនឹងខ្លួនលើកយកមកពាក់ត្រូវបានគេរិះគន់គេថាបងណាគេថាបងនឹងចឹងណាណាចឹងយើងដឹងខ្លួនយើងហើយញាតញោមដែលមានខ្លួនចឹងឧទាហរណ៍តកូនគេធ្វើផ្ទះធំឲ្យដេកមិនបានមកនៅខ្ទមក្រមអានឹងយើងដឹងខ្លួនយើងគេធ្វើម៉ាស៊ីនត្រជាក់ឲ្យនៅម៉ាស៊ីនត្រជាក់អត់បានមកនៅអាតង្ហាលបក់លិចបក់កើតហ្នឹងអានឹងយើងដឹងខ្លួនយើងមានរបស់ឆ្ងាញ់យើងហូបមិនកើតអានឹងយើងដឹងខ្លួនយើងបងចឹងយើងប្រឹងធ្វើម៉េចសន្សំអបនិស្ស័យណាទៅអនាគតទៅជាតិទៅកុំឲ្យវាចឹងឲ្យវាបានសក្តីសុខសក្តីចម្រើនឲ្យវាល្អដូចអ្នកខ្លះគេកើតមកល្អណាស់ញោមរូបសម្បត្តិក៏គេបានចរិយាសម្បត្តិក៏គេមានញាតិសម្បត្តិក៏គេមានអារោគ្យសម្បត្តិរោគនោះក៏មិនសូវមានភោគៈសម្បត្តិទ្រព្យធននេះក៏គេសម្បូរញាតិសម្បត្តិក៏គេសម្បូរច្រើនដូចញោមម្ចាស់បុណ្យថ្ងៃហ្នឹងចឹងដែលអាត្មាតសើពីដើមក្រែមកថាណាទេ20ឆ្នាំជាងមកនេះតែមិនឃើញបុណ្យយើងមួយហ្នឹងបានប្រសពច្រើនមែនមានន័យតែបុណ្យយើងមួយទេបើបុណ្យប្រសងអីដូចបុណ្យណាប្រសងលោកធ្វើទៅមានច្រើនប៉ិនចង់និយាយតែបុណ្យបរិស័ទយើងប្រសពធ្វើធម្មតាកម្របានច្រើនចឹងណាញោមមើលយើងអង្គុយពេញរោងទាំងអស់នៅលើតុផងបើនៅកៅអីផងច្រើនអត់ច្រើនគ្នាណានឹងចឹងសិតតែយើងសម្បូរដោយញាតហៅតែញាតទៅសម្បត្តិណាយើងបរិបូរដោយញាតហើយចង់តែដើម្បីអីដើម្បីឲ្យសម្បូរញាតទៅសម្បត្តិហ្នឹងតើយើងសន្សំឧបនិស្ស័យអីណាដូចតាឡូវហ្នឹងចឹងឯងដូចតាពងអធើចឹងគ្រួសារគាត់កំពុងតែធ្វើចឹងគ្រួសាររបស់លោកយាយរបស់សេការតាំងងីមពងតែធ្វើចឹងបងយកញាតយកមាត់សម្ដីសម្ដៅតុនផ្លន់អរិយាបត្តុនផ្លន់សម្ដីសម្ដៅពីរោះភាសាណាចរិតលក្ខណៈតុនផ្លន់ទៀងត្រង់ណាមានការសង្គ្រោះសដោះញាតដតីគេមានទុកទរៈយកប្រលប់ប្រពីមប្រពើមអីតាខំប្រឹងធាក់កង់ពិភពមួយភូមិពីរទៅជួយឆ្លាល់អឺអាស់អឺអើទៅជួយយកអាសាគេដល់ឲ្យយើងមានបញ្ហាវិញគេមកពេញអញ្ចឹងអានឹងអញ្ចឹងណាការយកញាតហើយញាតហ្នឹងមិនមែនមានតែឡូវហ្នឹងទេទៅអនាគតទៅជាតិទៅណាមកណាក៏គេឆ្លាញ់ណាគេចូលចិត្តញោមមើលអ្នកខ្លះណាញោមដែរសម្គាល់ខ្លួនឯងចេះបុគ្គលខ្លះគាត់ណាឲ្យគេស្អប់ទៅមកទៅណាក៏គេអត់ចូលចិត្តដែរញោមធ្លាប់មានអារម្មណ៍ថាពេលខ្លះយើងជិះឡានក្រុងទៅលេងកូននៅភ្នំពេញកាលណាឡើងដល់ឡានក្រុងភ្លៀមអត់ដែរស្គាល់យាយនឹងសោះកាលណាកលែកឃើញមុខយាយនឹងអាចដូចក្រោកកាហាយាយនឹងបោះដូចអត់ចូលអត់ចូលចិត្តសោះអាចចង់អង្គុយក្បែរមែនទេណាស្អប់មកអាចអត់ចូលចិត្តអត់ចង់អង្គុយក្បែរបោះហើយអត់ដែរគំនុំអីគ្នាមិនដែរឆ្លោះគ្នាមួយម៉ាត់សោះឃើញមុខអត់ចូលចិត្តតែមកបោះមនុស្សខ្លះសន្សំអបនិស្ស័យអត់ឲ្យគេកោចូលចិត្តណាអត់ឲ្យគេស្រឡាញ់ណាបនបាបមិនទៅមើលណាឆ្ងាយទៅយើងរៀនពិចារណាពីជីវិតយើងរស់នៅប្រចាំថ្ងៃយើងដឹងណាគួរកោតគួរខ្លាចណាយើងគួរសន្សំសេចក្តីល្អជាអបនិស្ស័យបងណានឹងចឹងណាកាលណាឡើងទៅអត់ចូលចិត្តហើយបើមនុស្សមានធម៌សុខណាញោមបង
ដល់ពេលអពតចូលគេចាប់សឹកប៉ិនតែកាលមុនអពតគាត់បួសជាចៅអតិកាមុនអពតដល់ពេលអពតចូលគេចាប់សឹកហើយក៏គាត់នៅតែប្រកាន់ធម៌ចឹងបើមកតាំងពីកើតដឹងក្រៃមកតាំងអាត្មាទាំងគាត់អត់ដែលបានអាល់កអ្នកណាមួយទេសត្វតូចសត្វធំអីគឺអត់ដែលប៉ះទេហើយបើដូចអាត្មាផងទៅនៅវត្តតាំងពីអាយុ 6 ឆ្នាំចឹងឆោតតបាយវត្តអត់ដែលទៅសម្លាប់អ្នកណាបើដែលបានមន់បានទីអាណាសម្លាប់មួយអត់សោះញោមបើណាអត់សោះគេលោកដើរតាមផ្លូវអីជន់អាស
ឡាយតេះទៀនព្រោះដល់ព្រះលោកថាទេមនាលវិខព្រះអរហន្តព្រះអរហន្តលោកអត់មានចេតនាណាគិតនឹងសម្លាប់ប៉ុនប៉ងនឹងសម្លាប់ព្យាយាមនឹងសម្លាប់ទេស្លាប់នឹងសត្វសត្វនឹងមិនមែនស្លាប់ដោយសេចក្តីព្យាយាមសត្វនឹងមិនមែនស្លាប់ដោយការគិតຕົកជាមុនទេអញ្ចឹងអត់ទោសអត់ប៉ៃអីទេមនាលវិខទាំងឡាយណាទោសនឹងវាកើតឡើងនៅពេលដែលចេតនារបស់អ្នកទាំងឡាយនឹងវាមានចំពោះចិត្តទៅគិតចឹងសម្លាប់ព្យាយាមនឹងសម្លាប់សត្វនឹងស្លាប់ដោយសេចក្តីព្យាយាមណាអានឹងបើវាមានទោសតោះទេញោមណានឹងចឹងណាចឹងញោមប្រោះអាត្មាមកសង្កល់មើលដែរតាំងពីក្មេងមកម៉ាមដែរឃើញគាត់លើកដៃទៅអាកមន់មួយទេអត់ទេអ្នកប៊ូពីមុនមកណាចាស់ចាស់ពីមុនគាត់អាយុ70ប៉ែជាសកលតាអីដែរហើយបងប្អូនតាតិចតួចណាចិត្តជាងបងចិត្តស្ដើងអូចឹងគាត់សន្សំធោះចឹងបងសុកហ៎ហើយសាប់ដូចជាគោបងចាស់ហើយតឹមចាស់គាត់អត់លក់ទេຕົករហូតដល់វាស្លាប់ខ្លួនវាហើយកប់ចោលទៀតអត់លក់ឲ្យគេទេណាចឹងណាណាឆ្កែអីរហូតដល់វាងាប់ហើយកប់ចោលបងណាអត់បងថាមិនបានធ្វើបនសងកទានអីឲ្យវាទេប៉ណ្ណិចកប់ចោលអត់ឲ្យអ្នកណាមកហូបទេអ្នកណាសុំអត់ឲ្យទេដាច់ខាតណានឹងសុកដល់សັບនៅក្នុងផ្ទះនឹងទៀតញោមមើលណាកុំថាដល់មនុស្សជុំវិញខ្លួនយើងហើយផ្ទះអាត្មាណាបើញោមប្រុសគាត់បោអាទេសឡើងទៅភ្នំកាត់ត្បាំងមកមកអាទិត្យអីបានចុះមកវិញអី3ថ្ងៃបានចុះមកវិញអីផ្ទះមិនបាត់ទ្វារទេអត់បាត់មន់មួយទេណាអ្នកចិត្តខាងនឹងហើយជារបងដល់រឹងមាំតែគេស្រឡាញ់យើងក៏ចូលចិត្តយើងណាតិចដល់មនុស្សជុំវិញគេស្រឡាញ់គេអាណិតប៉ណ្ណឥឡូវនេះអត់ទេ2017នេះទោះគេស្រឡាញ់មិនក៏ដោយទៅណាមកណាតើចាក់សោណាយាយអឺអូណាអត់បានទេមនុស្សឥឡូវនេះអូមែនពីមុនទេ20ឆ្នាំមុនរឿងផ្សេងណាយាយហ្នឹងហើយវាអត់ចេះលួចគ្នាទេចែកគ្នារស់ប៉ឥឡូវនេះហ៊ានតែចាក់សោឥឡូវកុំថាយើងស្រឡាញ់ប៉ុណ្ណឹងលោកតែកអូអញ្ចឹងតើយើងប្រុងប្រយ័ត្នមនុស្សបច្ចុប្បន្ននេះមិនត្រង់នឹងគ្នាមកមិនដូចពីមុនទេណាថ្មាដឹងក្តីពីឆ្នាំ89 90រឿងផ្សេងអូឥឡូវយើងនិយាយរឿងជើងនេះណាចឹងកាលណាយើងខំប្រឹងសន្សំសេចក្តីល្អទៅវាសបោញាតសបោសេចក្តីសុខណានឹងសបោគ្រប់សពបែបយ៉ាងដូចជាយើងឃើញជាក់ស្ដែងបុណ្យកុសលវាឲ្យផលមកអញ្ចឹងណាឲ្យផលមកអញ្ចឹងណាសេចក្តីសុខនឹងបានបច្ចុប្បន្ននឹងហើយបាត់អត់ចាំបាច់អនាគតទៅជាតិទេហើយពេលវែងហើយចិត្ត1ម៉ោងអាត្មាមិនវែងទៀតទេណានឹងភ្ញៀវក៏គាត់មកច្រើនចាំស្រាប់ថ្ងៃក្រោយទៀតហ៎ចាំទេមួយថ្ងៃនឹងអូច្រើននាំឲ្យយើងឧទាហរណ៍ថាហូបបាយឧទាហរណ៍តែឯងទម្លាប់ហូប2ចានដល់2ចមហើយដល់កូនគេមកពីម្ពឹងគេបានរបស់ឆ្ងាញ់គេចេះបខំម៉ែម៉ែដាក់ច្រើនម៉ែដាក់ច្រើនដាក់ច្រើនបងណាហូបទៅបើបើហូបច្រើនតាមកូនហ្នឹងគេវាហល់មែនទេយាយបងដាក់បានតែ2ចានសម្រាប់ថ្ងៃហ្នឹងលេងដល់8គូមបងណាអញ្ចឹងវាហល់វានៅមិនសុខបងណាអញ្ចឹងអាត្មាទេដូចគ្នាដែរចាំថ្ងៃក្រោយចាំបន្ថែមទៀតថ្ងៃហ្នឹងប៉ណ្ណឹងណាយាយណាអឺចាំជួបគ្នាថ្ងៃក្រោយទៀតហ៎បងប៉ណ្ណឹងចោះសូមបានបនបានសល់តាមប័ណ្ណស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាបនប៉ុណ្ណឹងឲ្យតែបានទៅខ្លាចតែប៉ុណ្្នឹងវាមិនចាំទៀតផងបាទណាហ្នឹងអាចឹងប៉ុណ្្នឹងចុះចាំជួបគ្នាថ្ងៃក្រោយសំបានបនបានសល់តាមប៉ាន់ស័យជ្រះថ្លារៀងរៀងខ្លួនខំសន្សំមកប៉និស័យជាពូជសម្រាប់ទៅអនាគតជាតិឲ្យវិបាកមកវិញឲ្យផលជាសុខគ្រប់គ្នាណាញាតិញោមសូមអនុមោទនា